Hello everyone ចូលជាមួយនឹងខ្ញុំ Lyda សាជាថ្មីម្ដងទៀតហើយសូមស្វាគមន៍មកកាន់ភាសាអង់គ្លេសសម្រាប់ថ្ងៃនេះនៅក្នុងវីដេនេះគឺជាវីដេអូទី2ដែលខ្ញុំបានលើកយកអំពី The Ministries មកបង្ហាញជូនបងប្អូនទាំងអស់គ្នាគឺយកអំពីក្រសួងចាអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនត្រៀមខ្លួនហើយដល់នៅអូខេចាកុំភ្លេចប៊ិចហើយនឹងសៀវភៅដើម្បីធ្វើការកត់ចំណាំនៅរៀនពាក្យថ្មីជាមួយខ្ញុំទាំងអស់គ្នាចាឥឡូវខ្ញុំមានពាក្យទី1ដែលយើងអានថា Ministry of Tourism ម្ដងទៀត Ministry of Tourism បងប្អូនស្គាល់ពាក្យ Tourism គឺទេសចរអញ្ចឹងអីគេដែរក្រសួងទេសចរចាក្រសួងទេសចរគឺយើងអានថា Ministry of Tourism បន្តទៀតគឺយើងមាន Ministry of Information Ministry of Information ក្រសួងឃោសនាការចាម្ដងទៀតក្រសួងឃោសនាការ Ministry of Rural Development Ministry of Rural Development ក្រសួងអភិវឌ្ឍជនបទចាក្រសួងអភិវឌ្ឍជនបទអូខេយើងមាន Ministry of Planning Ministry of Planning ចាក្រសួងផែនការក្រសួងផែនការមួយទៀតគឺយើងមាន Ministry of Public Works and Transport Ministry of Public Works and Transport ចាអញ្ចឹងគឺយើងបកប្រែថាក្រសួងសាធារណការនិងដឹកជញ្ជូនចាម្ដងទៀតក្រសួងសាធារណការនិងដឹកជញ្ជូនចាអូខេអញ្ចឹងខ្ញុំអានជូនឡើងវិញម្ដងទៀតហើយយើងយឺតជាងមុនហើយនឹងបកប្រែជូនម្ដងទៀតអូខេតោះ Ministry of Tourism ក្រសួងទេសចរ Ministry of Information ក្រសួងឃោសនាការ Ministry of Rural Development ក្រសួងអភិវឌ្ឍជនបទ Ministry of Planning ក្រសួងផែនការ Ministry of Public Works and Transport ក្រសួងសាធារណការនិងដឹកជញ្ជូនចាឥឡូវនេះយើងមកមើលពាក្យបន្តទៀតជាមួយខ្ញុំទាំងអស់គ្នាយើងមាន Ministry of National Security ម្ដងទៀត Ministry of National Security អូខេអញ្ចឹងយើងបកប្រែថាក្រសួងសន្តិសុខជាតិក្រសួងសន្តិសុខជាតិចា Ministry of Health Ministry of Health ក្រសួងសុខាភិបាលក្រសួងសុខាភិបាល Ministry of Education Youth and Sport ចាម្ដងទៀត Ministry of Education Youth and Sport ក្រសួងអប់រំយុវជនហើយនិងកីឡាចាក្រសួងអប់រំយុវជននិងកីឡា Ministry of Agriculture Forestry and Fisheries ម្ដងទៀត Ministry of Agriculture Forestry and Fisheries ចឹងក្រសួងឧស្សាហកម្មម្ដងទៀតអូខេចឹងក្រសួងកសិកម្មព្រៃឈើហើយនិងនេសាទចាក្រសួងកសិកម្មព្រៃឈើហើយនិងនេសាទចាជាចុងក្រោយគឺយើងមាន Ministry of Industry Mines and Energy ម្ដងទៀត Ministry of Industry Mines and Energy ចឹងក្រសួងឧស្សាហកម្មរ៉ែហើយនិងថាមពលចាក្រសួងឧស្សាហកម្មរ៉ែហើយនិងថាមពលចាខ្ញុំសូមអានជូនឡើងវិញម្ដងទៀតហើយយើងរៀនអានយឺតៗជាមួយគ្នាអូខេតោះ Ministry of National Security ក្រសួងសន្តិសុខជាតិ National of Health បន្តទៀត Ministry of Health Ministry of Health ក្រសួងសុខាភិបាល Ministry of Education Youth and Sport ក្រសួងអប់រំយុវជនហើយនិងកីឡា Ministry of Agriculture Forestry
and Fisheries ក្រសួងកសិកម្មព្រៃឈើហើយនិងនេសាទក្រសួងសុំត Ministry of Industry Mines and Energy ក្រសួងឧស្សាហកម្មរ៉ែហើយនិងថាមពលចាឥឡូវវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចនឹងចងចាំឬក៏បានស្គាល់ពាក្យថ្មីជាមួយខ្ញុំទាំងអស់គ្នាហើយជាចុងក្រោយនាងខ្ញុំ Lyda ក៏សូមអរគុណបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនពេញចិត្តវីដេអូរបស់នាងខ្ញុំកុំភ្លេចចុច like ហើយនិង share វីដេអូរបស់នាងខ្ញុំដើម្បីឲ្យបងប្អូនដទៃផ្សេងទៀតក៏បានឃើញដូចគ្នាអរគុណច្រើននាងខ្ញុំ Lyda ជាចុងក្រោយសូមជម្រាបលា God bless you bye bye